សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកយំតានស្ដាប់ព័ត៌មានតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអតរបតព័ត៌មាននេះខ្ញុំបាននាំមករំប្រិយមិត្តវិជប់ជាមួយនឹងព័ត៌មានថ្មីថ្មីតេតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក្រៅបៃធ្លី C 1ថ្ងៃ3ដងស្រាប់តែចាអានារោចេញមុខបោកស្រ ாய் មិនធ្លាប់មានទំនាក់ទំនងដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតេតងទៅនឹងកញ្ញាអានារោជាមួយនឹងគូស្នេហ៍របស់អ្នកនាងបញ្ញាការនោះ សូមតែជាមួយតាមដានទាំងអស់គ្នាជាមួយនឹងអន្តបទព័រមីនខ្ញុំតែកុំភ្លេចក្នុងការចុច Subscribe នឹង Like ដើម្បីទទួលបានព័រមីនមួយនេះកាន់តែលំអិតតាមកណ្ដី Facebook របស់សុតបញ្ញាការបានបង្ហោះសាររៀបរាប់យ៉ាងបែបនេះថានេះបងធ្លាប់ទៅរកចានៅជាមួយវាហើយវាថតទុកយកដើរទួចាដើរអួតគេអញ្ចឹងឯងបងចង់អោយអូនទំលាយឆាតកាលពីកន្លះឆ្នាំមុន បងទៅទៅសងសាចាស់បងទៅរកគេដល់ខុនដូម្នាក់នឹងឈ្មោះថាដាលែនហ្អឲ្យគេអត់ព្រមគេងជាមួយទេគេត្រមត្រូវតែបងអូសគេចាគេងជាមួយមិនបានបងគេងលឹកក្រែសឡុងគេឲ្យបងយកស្រីត្រមត្រូវបន្តិចចាមួយមិនបានទេតែនេះធ្លាប់ប្រាប់អូនស្มาะឲ្យថាខ្ពើម ចាស្រីណាស់តែនេះហើយដែលហៅថាសណ្ដានពុតប្រកបមែនទេទោះមិនក៏ចាទោះមិនក៏លេបចូលដែរឲ្យតែជាមនុស្សស្រីខ្ញុំខ្ពើមរអើមខ្លួនឯងណាស់បងឃើញហើយថាខ្ពើមញ៉ាំបងដឹងហើយតើថាប្រវត្តិខ្ញុំគឺមានប្ដីត្រឹមត្រូវមានតែមួយមិននឹងមួយមិនដែលមានប្រុសឈ្មោះឯណាមកញោមយញទេ សัวប្តីមុនអូនក៏បានបងមានចិត្តទៅរកស្រីផ្សេងរហូតបានស្រីបងដូរមុខរាល់យប់ហើយសួរថាអូនដែលតររឿងស្រីរបស់បងឬអត់បងហ្អេអូននឹងទុំលាយពីបងបន្តិចម្ដងបន្តិចម្ដងឲ្យគេចំណាំបានដោយដោយសាឡាត់ស្រីឡាងចឹងឲ្យអាពួកម៉ាក់ម៉ានក្បាលដែលចេញមុខមកការពីចាំជួយតាមដានផងខ្ញុំឲ្យ មើលបន្តិចម្ដងបន្តិចម្ដងកុំអោយអត់សក់ណាសុតបញ្ញាកាជូនចានេះគឺជាសាររបស់នាងបញ្ញាកាជូនសងឆ្នាំលើខ្លួនខ្ញុំបន្តិចម្ដងបន្តិចម្ដងទៅណាហើយឲ្យបន្ទោបមកដល់វីយពួកស្រីរបស់យើងនឹងហើយមិនចង់ឲ្យមនុស្សស្រីរងទុកដោយសារពួកចា រមាស់អស់នឹងឯងដោយសារតែប្រោះហើយទៅបានហើយមុខនឹងក្រោយចូលពាក់ព័ន្ធនឹងជីវិតរបស់ខ្ញុំមានចាលើសនឹងថាខ្ញុំឆ្លូតគូអោយស្រឡាញ់ប៉ុណាចាលូតខុសមនុស្សហើយ baby ក្រៃពីឃើញសិញ្ញាការជូនបងហសានេះហើយអានរ៉ូមិនទុកយូរទេក៏បានចេញមុខមកបោះស្រ័យច្បាស់ច្បាស់បែបនេះថាសូមបញ្ជាក់ការផុស ល្បះពាល់ជាមួយនឹងកិត្តិយសនឹងគេឈ្មោះរបស់នាងខ្ញុំរោវាជាសិទ្ធិបុគ្គលរបស់មនុស្សម្នាក់ម្នាក់តែត្រូវមានផ្ោះតាងអឆ្លះលោះរៀងរៀងខ្លួនទោះបីជាខ្ញុំធ្លាប់មានឬក៏មិនធ្លាប់មានទំអ្នកតំណងជាមួយអ្នកណាដូចជាលោកអេនវិនក៏ដោយក៏គ្មានសិទ្ធិមកបង្ហោះរឿងផ្ទាល់ខ្លួនរបស់ខ្ញុំជាសាធារណៈបែបនេះដែរហើយមួយវិញទៀតខ្ញុំពុំធ្លាប់ដែលមានទំអ្នកតំណងជាមួយនឹង ពីសម្ដីឬស្នេហាត្រីកោនដណ្ដើមប្រុសគ្នាជាមួយនឹងអ្នកណាលហើយដូចនេះសូមធ្វើផ្ការលុបការបង្ហោះបរិហាគេមកលើរូបខ្ញុំព្រោះអ្វីដែលអ្នកកម្ពុងធ្វើវាប៉ះពាល់ដល់សិទ្ធិបុគ្គលយ៉ាងធ្ងន់ធ្ងរខ្ញុំអាចដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់បានសង្ឃឹមថាយល់អរគុណនេះគឺជាពាក្យតវ៉ារបស់រស់សូមបញ្ជាក់ផងដែរថាកញ្ញាអានារោសបានចេញមុខ បញ្ជាក់ច្បាស់ច្បាស់ចំពោះរឿងរ៉ាវដែលថាកញ្ញាអានារ៉ោសធ្លាប់ជួបគ្នាជាមួយនឹងលោកអេតវិននៅអេខុនដូឬក៏នៅកន្លែងផ្សេងទៀតនោះគឺកញ្ញាអានារ៉ោសធ្លាប់ចាប៉និសេតច្បាស់ច្បាស់បែបនេះថាលាងមិនដែលមានទំនាក់ទំនងស្នេហាជាមួយនឹងលោកអេតវិនឬក៏ធ្លាប់បានជួបទំនាក់ទំនងស្នេហាជាមួយអ្នកណា lain នេះគឺជារឿងរ៉ាវប៉ះពាល់ដល់សិត្តបុគ្គលរបស់គេហើយ ជាដូចឆ្នាំតបកម្មវិធីតេតងតឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រយមិត្តជួយជុច Subscribe និង Like សម្រាប់អតបតកម្មវិធីមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា